ពេញប៉ោះផ្លែរៀងតូចតូចក៏ប៉ុន្តែផ្លែច្រើនណាស់បងប្អូនឡើងបាក់មេឃឡើងនេះឡើងប្រយិតប្រយោងណាបងប្អូនណែវារៀងខ្ពស់ហើយវាផ្លែច្រើនណាបងប្អូនណាដូចអដែងណែពុត្រាដូចតបែកអញ្ចឹងបងប្អូនណាប៉ុន្តែផ្លែល្អបងប្អូនណាណែមើលផ្លែវាបាទហើយដាំប្រហែលជា4 10ដើមទេបងប្អូននេះគេហៅថាពេញប៉ោះស្រែបងប្អូនវារៀងផ្លែរៀងតូចតូចហើយខ្ញុំកាលដាំហ្នឹងក៏អត់ដងជាលបាជាលបងដើម្បីជ្រែងទប់វាពេលដែលវាខ្ពស់ទៅពេញប៉ោះវាផ្លែរៀងច្រើនទៅវាទៅជាបាក់មេឃបាទនេះកំពុងបេះបងប្អូនបាទនេះកំពុងបេះយកទៅទៅឲ្យម៉ួយនៅផ្សារបោចសក់សាប់មើលមកតែយ៉ាងម៉េចទៅវិញត្រូវការអត់ប៉ុណ្ណេះល្អល្អណាស់ឡើងកប៉ោះកប៉ោះហើយផ្លែវានេះមើលនៅដីទេណាបងប្អូនផ្លែច្រើនណាស់បាទវារៀងតូចតូចបន្តិចប៉ុន្តែអាចស្លអាចធ្វើម្ហូបអីបានបងប្អូនបាទនេះមើលអត់បានថែទាំអីប្រមាណទេប៉ុន្តែផ្លែមកឯងមើលនេះបាទ1គីឡូកន្លះបាសបន្តិចមិញបាទ។